ជាសូមបងតារាថ្ងៃសូមស្រាយចំងល់តទៅនឹងបងប្អូនទៅប្រឡង topic តើតើទៅប្រឡង topic នៅប្រទេសកូរ៉េដើម្បីយកទៅដូវីសាគេតម្រូវឲ្យយើងយកឲ្យទីខ្លះតើយកឲ្យទីខ្លះហើយខ្ញុំបញ្ជាក់មានបងប្អូនខ្លះគាត់ចុះឈ្មោះ topic មួយធំហើយបងខ្លះចុះ topic ពីរធំអញ្ចឹងពេលវេលាប្រឡងខុសគ្នា topic មួយធំគេប្រឡងពេលព្រឹកត្រូវទៅដល់ទៅប្រឡងមុនម៉ោង9ហើយពេល topic ពីរធំគេប្រឡងពេលថ្ងៃអញ្ចឹងបងប្អូនស្វែងយល់មួយធំពីរធំនឹងផងកុំឲ្យច្រឡំតើឥឡូវបែរមកប្រធានបទយើងវិញទៅប្រឡង topic តើបងប្អូនត្រូវយកអ្វីទៅខ្លះបងប្អូនត្រូវយកទៅទី1គឺ ID card អញ្ចឹង ID card យកទី1គឺ ID card បងប្អូនមាន ID card យកទៅពេលបាត់ ID card ទេបងប្អូនមាន passport អញ្ចឹងក៏យកទៅបានដែរអញ្ចឹងអានឹងចាំបាច់បំផុតហើយបើបងប្អូនខ្លះគាត់អត់មាននៅខ្លួនឬក៏បាត់អីយើងមានរូបថតអញ្ចឹងមានរូបថតក្នុងទូរស័ព្ទហ្នឹងក៏ច្រៃក៏ប្រើបានដែរអញ្ចឹងណាហើយអ្វីដែលត្រូវការទី2គឺសួមវាបែបប្រកាន់ដៃប្រឡងបានណាប្រកាន់ដៃប្រឡងហ្នឹងបងប្អូនអាចចូល print នៅខ្លាក្នុង my page នៃ website របស់ខ្ញុំហ្នឹង website topic.ru ទៅគេអត់ទេចូល print នៅ website ហ្នឹងមកបន្ទាប់មកយើងដាក់ក្នុងទូរស័ព្ទដៃបើសិនជាយើងមាន machine print តែបើមាន machine print យើង print ជាកណ្ដាស់មកតែបើអត់ទេបងប្អូន save ក្នុងទូរស័ព្ទដៃទៅជាពិសេសបងប្អូនដែលឲ្យខាងខ្ញុំចូលឈ្មោះប្រឡងឲ្យបងប្អូនឆាត់មកខ្ញុំ print ខ្ញុំ save ជារូបថតផ្ញើទៅឲ្យអញ្ចឹងបងប្អូនដាក់ទូរស័ព្ទដៃទៅដល់សាលាយើងគាត់បង្ហាញគេទៅបានហើយហើយមណ្ឌលប្រឡងខ្លះគេ print មកកន្លែងហ្នឹងឲ្យមណ្ឌលប្រឡងខ្លះគេគាត់ឲ្យមើលហើយគេឲ្យយើងចូលទៅក្នុងតំណងដល់ពេលដល់ក្នុងគេទៀងរូបថតហ្នឹងហើយជាមួយនឹងID card របស់យើងអញ្ចឹងណាតែពីច្រើនគេ print out គេ print out ដើម្បីដាក់លើ top គេផ្ទៀងរូបថតជាមួយនឹងអ្នកប្រឡងពួកខ្លាចយើងដូរមើលទៅប្រឡងណាហើយអាហ្នឹងអាសំខាន់គេទី2ហ្នឹងបងប្អូននេះ ID card ហើយហ្នឹងប្រកាន់ឲ្យប្រឡងហើយបងប្អូនតែស្នាក់អត់យកបិទទៅទេបងប្អូនយកបិទទៅក៏បានជាទូទៅការពីការប្រឡងមកអាចទិញអានេះបិញនេះគេហៅសាញ់ភេនហ្នឹងនៅនេះនរនេះនៅដៃសូដូចជា1000ទេបងប្អូនឬក៏ name pen នេះដាក់ name pen ខាងនេះយើងសម្រាប់លុញហើយខាងនេះយើងសម្រាប់សេប៉ុន្តែពេលដែលប្រឡងបើបងប្អូនអត់យកទៅក៏បានដែរបិញនេះទៅថាពេលប្រឡងគេឲ្យទេគេចែកឲ្យតែនេះគេចែកឲ្យគេចែកឲ្យហើយមួយទៀតដូចជាខ្ញុំផ្លេចយកមកទុកហើយខ្ញុំទុកមួយទៀតប្រដាប់លុបគេហៅកដាស់លុបមែនទេបងប្អូនកដាស់លុបហ្នឹងគឺពេលដែលយើងប្រឡងពេលយើងធ្វើខុសយើងយកមកលុបមកអញ្ចឹងណាយើងលុបបងប្អូនប្រដាប់លុបនេះដៃសូបងប្អូនដៃសូប1000ទេអញ្ចឹង1000យើងយកមកពេលដែលយើងលុញខុសយើងលុបចោលយើងលុបចោលហើយយើងលុញថ្មីយើងអាចគូខ្វែងបានតែអញ្ចឹងពេលដែលខុសយើងយកនេះលុបលុបហើយយើងលុញអ្នកចំណោទដែរយើងត្រូវទៅបានហើយហើយបងប្អូនអត់មាន2នេះអត់មាន2ហ្នឹងអាហ្នឹងយើងលើកដៃទេបងប្អូនលើកដៃទៅគ្រូយកមកឲ្យគ្នាទេតាមពិតជាទូទៅអត់យកទៅក៏បានតែបើយកទៅហ្នឹងក៏អស់យើងប្រើរបស់យើងក៏បានប្រើរបស់គេក៏បានវាវាអត់មានភាពកក់ក្ដៅក្នុងចិត្តហ្នឹងណាតែអ្វីដែលសំខាន់គឺID card និង passport ហើយមួយទៀតរឿងម៉ោងខ្ញុំជិះរឿងម៉ោងការប្រឡង topic ប្រឡង topic របស់ខ្ញុំនេះការប្រឡង topic បើសិនជាបងប្អូនទៅអាហ្នឹងគេចែកបែងចែកម៉ោងអញ្ចឹងបើបងប្អូនប្រឡង topic 1ទៅពេលព្រឹកប្រឡង topic 2ទៅពេលថ្ងៃអញ្ចឹងណានេះអស់នេះម៉ោងម៉ោងនៅកន្លែងនេះបើជិះបាំងខ្ញុំបន្តិចម៉ោងនៅពេលបងប្អូនប្រឡង topic 1ថាពី1ហ្នឹងគឺបងប្អូនត្រូវទៅដល់បន្ទប់ប្រឡងមុនម៉ោង 9:20 នាទីអញ្ចឹងបើទៅក្រោយម៉ោងហ្នឹងគេអាចចូលបន្ទប់ប្រឡងឯងអញ្ចឹងហើយបើទៅដល់ 9:20 នាទីមកក៏បងប្អូនពិបាកនឹងទៅរកបន្ទប់នៅវាយឺតអញ្ចឹងយកដល់ទៅដល់បន្ទប់ម៉ោង 9:20 ទៅអាម៉ោង 9:00 ទៅដល់រកបន្ទប់ដល់ឥឡូវនេះដល់រកបន្ទប់ហើយការប្រឡងគឺ
ចាប់នៅម៉ោង 11:40 អញ្ចឹងអាចថាមកម៉ោង40នាទីខ្ញុំពួកកាប់ឡងអឺយើងនិយាយទៅជិះ100នាទីដល់នេះសៀមជីកានពុនផេកពុនហើយយើងប្រឡង topic មួយធំនេះយើងប្រឡងថាស្ដាប់ហើយនឹងអានទេអញ្ចឹងសៀមបងប្អូនដែលចង់ដូរវីសាខ្វះបន្ទុក50អញ្ចឹងប្រឡង topic មួយទៅងាយស្រួលព្រោះយើងប្រឡងតែកម្រិត1កម្រិត2ទេអញ្ចឹងវាងាយស្រួលក្នុងការប្រឡងជាងចំណែកឯបងប្អូនដែលគាត់មានកម្រិតភាសាអង់គ្លេសខ្ពស់ចេះច្រើនហើយចង់ប្រឡង topic 2ធំ2ធំគេប្រឡងកម្រិត3 4 5 6អញ្ចឹងមួយកម្រិតហ្នឹងបងប្អូនត្រូវត្រាប់ទៅប្រឡងម៉ោង12 20ហើយប្រឡងស្ដាប់ហើយនឹងសរសេរគឺ110នាទីប្រឡងអានគឺ70នាទីអញ្ចឹងអា topic 2ធំនេះយើងមិនបានអញ្ចឹងបានខាងខ្ញុំស្មានបងប្អូនខ្ញុំទូ50អីខាងខ្ញុំអត់ណែនាំឲ្យទៅប្រឡង topic 2ធំទេគឺទៅប្រឡង topic 1ធំ1ធំហ្នឹងប្រឡងកម្រិត1កម្រិត2វាងាយស្រួលយកបន្ទុកបងប្អូនជាប់ទាំងកម្រិត2អាហ្នឹងបានបន្ទុក50មកដូវវីសាបានហើយហើយបងប្អូនចង់បន្តយកកម្រិតខ្ពស់ទៀតបងប្អូនអាចយក topic 7ដូវមរៀនសាវែរៀនបញ្ចប់ឲ្យដល់កម្រិត5តានឹងជាបន្ទុកច្រើនហើយបាទនេះហើយវាងាយស្រួលសម្រាប់យើងប្រើប្រាស់ប្រចាំថ្ងៃផងហើយខាងខ្ញុំមានបរិញ្ញាវិញ្ញាសា topic មួយធំនេះបងប្អូនខាងខ្ញុំព្រមវិញ្ញាសាស្ដាប់វិញ្ញាសាអានវេយ្យាករនិងរបៀបដោះស្រាយវិញ្ញាសាក្នុងការប្រឡងអញ្ចឹងក្រោយបងប្អូនរៀនហើយយើងនឹងថាវិញ្ញាសាដោះស្រាយយ៉ាងម៉េចហើយយើងនឹងស្ដាប់វិញ្ញាសាស្ដាប់ឲ្យបានច្រើនរៀនធ្វើវិញ្ញាសាអានអញ្ចឹងការប្រឡងនេះនឹងលែងសម្រាប់បងប្អូនដែរតោះនេះយើងសូមបងប្អូនដែលចង់សិក្សាវគ្គវិញ្ញាសាអាចចាប់បានអញ្ចឹងមានបងប្អូននេះហើយនេះការបែងចែកកម្រិតការបែងចែកកម្រិតវាមាន topic មួយធំគឺបងប្អូនប្រឡងតាមបណ្ដាបងប្អូនប្រឡងបានបន្ទុក80ដល់130គឺបងប្អូនបានកម្រិត1អញ្ចឹងកម្រិត1យើងដូរវីសាបាននេះបងប្អូនហើយបងប្អូនប្រឡងបាន140ដល់200អាហ្នឹងកម្រិត2អញ្ចឹងអាហ្នឹងមិនបងប្អូនយកមកដូរវីសាបានចំណែក topic 2ធំវិញគឺ120ដល់149បន្ទាប់មកកម្រិត4 105ដល់189កម្រិត5 109ដល់129កម្រិត6 230ដល់300ប៉ុន្តែគាត់ថាខ្ញុំដូចនិយាយអញ្ចឹងថា4នេះវាពិបាកតិចសម្រាប់បងប្អូនដែលខ្វះ50ពិន្ទុអីគួរតែប្រឡងកម្រិត1ធំមិនទៅយកកម្រិត2នេះមកដល់នេះយកកម្រិត2នេះមកអញ្ចឹងយើងអាចដាក់ដូចវិសាបានហើយហើយយើងក៏លោកពេលព្រោះទៅប្រឡងថាពេកទីធំទីមួយវាលំបាកអញ្ចឹងខៃបងប្អូនយកបានតែតែបងប្អូនមានបើបងប្អូនមានសមត្ថភាពអញ្ចឹងតើចាស់តើចាស់អញ្ចឹងណាអូខេអញ្ចឹងបងប្អូនមានបណ្ដឹងចំពោះការថាពេកហើយសង្ឃឹមថាបងប្អូនស្ដាប់វីដេអូនេះហើយបងប្អូនអាចយកទៅគ្រប់គ្រាន់ហើយមួយទៀតប្រកាន់ដៃប្រឡងយើងអាចព្រីនមុនថ្ងៃប្រឡងមួយអាទិត្យអីជាដើមអញ្ចឹងបងប្អូនអាចចុះឈ្មោះឲ្យមុនថ្ងៃប្រឡងមួយអាទិត្យ3ថ្ងៃអីអាចឆានមកខាងខ្ញុំវាបងប្អូនចុះឈ្មោះខាងខ្ញុំហ្នឹងណាឆានមកខាងខ្ញុំខ្ញុំសែលឲ្យហើយបងប្អូនអាចចុះខ្លួនឯងបងប្អូនអាចមើលវីដេអូណែនាំនៅក្នុង YouTube ព្រីនខ្លួនឯងបានឬក៏សែលតាមទូរស័ព្ទបានហើយដែលសំខាន់មកព្រីនលេខទៅគឺបានហើយតោះដល់នេះអូខេមានបណ្ដឹងហើយខាងខ្ញុំណែនាំសើវីបាននេះជាសភើវិញ្ញាសាសម្រាប់ប្រឡងសាស្ត្រក្នុងប្រូក្រាមសម្រាប់បងប្អូនឲ្យចង់ប្រឡងសាស្ត្រក្នុងប្រូក្រាមតាមកម្រិតក្រសួងមានមេរៀនសំខាន់ផ្សេងនឹងវិញ្ញាសាមួយទៀតបងប្អូនអ្នកសើវិជ្ជាករដល់នេះសើវិជ្ជាករនេះប្រឡង topic ក៏បានប្រឡងសាស្ត្រវិញ្ញាសាសាវិញ្ញាវិជ្ជាករយ៉ាងពាក្យប្រឡង topic ក៏ត្រូវការប្រឡងសាស្ត្រវិញ្ញាការវិជ្ជាករ topic ក៏ត្រូវការសាស្ត្រវិញ្ញាការដែរហើយសភើនេះបងប្អូនទិញជាមួយសភើវិញ្ញាសានេះខាងខ្ញុំមានប្រជាថ្លៃជូនផងដែរយ៉ាងខ្ញុំបន្តការសើវិក្បាលយកសិក្សាអាចចាន់ topic បានមួយទៀតខាងខ្ញុំក៏មានបរិញ្ញាបត្រវីដេអូវគ្គសាស្ត្រក្នុងប្រូក្រាម2កម្រិត1-9តាមសភើក្រសួងតផងដែរដែលខ្ញុំអានជូននៅពាក្យវិជ្ជាករសន្តិសុខអានរបស់ថករ៉េប្រភេទខ្មែរអន្តរសន្តិឧទាហរណ៍ផ្សេងផ្សេងបន្ថែមពីសភើវិជ្ជាករនេះអញ្ចឹងស្ពានបងប្អូនដែលត្រូវការសិក្សាបងប្អូនអាចឆានអូខេប្រឹក្សាហើយចូលសិក្សាជាមួយខ្ញុំបានអូខេអញ្ចឹងមានប៉ុណ្ណឹងអរគុណជួបគ្នានៅវីដេអូក្រោយជំរាបលា